បាទជំរាបសួរម៉ែបងប្អូនអរគ្នាដែលត្រូវការពពែបាទខ្ញុំចង់ចេញពចេញពពែទាំងអស់6ក្បាលពុកម៉ែបងប្អូនបាទនិងមេផើមួយហើយបងប្អូនណាត្រូវការអាចតាក់ទងមកបងប្អូនបាទអានេះពពែឈ្មោលបាទឈ្មោលអានេះមេទំកូនដបងនោះបងប្អូនបាទមេកូនដបងសិតតែមេកូនដបងទាំងអស់បងប្អូនបាទអត់មានមេចាស់ទេបាទសិតតែមេកូនដបងបាទហើយមេខ្មៅនេះកូនដបងដូចគ្នាដែរបងប្អូនតែបាន2បើមេពូជនេះគឺកូនដបងជួនកាល1ជួនកាល2បងប្អូនបាទកូនក្រោយអាចจะបាន2 2បងប្អូនហើយមួយនេះចង់ផើមកខ្មៅនេះកាត់កូនយូរហើយបងប្អូនផើមទៀតហើយមកទៅចង់ផើមទៀតហើយហើយមេនេះចិត្តកើតបងប្អូនចិត្តកើតហើយមេនេះបាទជាក្នុងខែនឹងឬខែក្រោយបងប្អូនខែក្រោយនេះកើតហើយមេនេះសិតតែមេកមុំទាំងអស់បងប្អូនមេកូនដបងទាំងអស់សិតតែមេកូនដបងនេះមេនេះទើបកើតកូនបានមួយមេនេះសាកូនដបងទាំងអស់6ក្បាលនេះឈ្មោលបងប្អូនឈ្មោលឈ្មោលហើយនោះកូនវាបងប្អូនកូនវាកូនវា2ឈ្មោលអឺទាំងអស់ពពេឈ្មោលឈ្មោល2បងប្អូនឈ្មោល2ញី4បាទញីអស់ញី5អស់ញីហ្នឹងហើយញី4ហ្នឹងហើយញី4ឈ្មោល2បងប្អូនទាំងអស់6បាទអាធំនេះឈ្មោលបងប្អូនអាធំនេះឈ្មោលតូចនោះញីបាទទើបតែនឹងកើតថ្មីថ្មោងហើយមកផើមក្នុងពោះមួយទៀតហ្នឹងហើយចង់បញ្ចេញទាំងអស់ហ្នឹងបងប្អូនចេញបញ្ចេញទាំងអស់បងប្អូនណាត្រូវការយកទៅចិញ្ចឹមធ្វើពូជធ្វើអីល្អបងប្អូនយកទៅចិញ្ចឹមទៅអត់ខុសម្ដងទេពេលនេះដោយសារអឺអត់មានអ្នកមើលបងប្អូនបាទអត់មានអ្នកមើលអត់មានអ្នកមើលអញ្ចឹងបេះតែតកួនឲ្យស៊ីទៅប្រឡែងនៅផ្ទះនៅអីខ្លះអញ្ចឹងទៅហ្នឹងហើយចង់បញ្ចេញ4ក្បាលហ្នឹង6ក្បាលហ្នឹងបងប្អូន6ក្បាលហ្នឹងទាំងមេផើមមេអីមេផើមនេះសួយអាចจะកូន2មិនកូន2ក៏កូន1ដែរបងប្អូនហ្នឹងហើយព្រោះសិតតាមមេទៅកើតកូនដបងបងប្អូនសាក់កូនដបងទាំងអស់មកសាក់កូនដបងមេអត់មានបញ្ហាទេទាំងមេទាំងឈ្មោលអត់មានឈឺទេបងប្អូនធានាគុណភាពឲ្យបាទតែថាលោកពពែឈឺពពែអីអត់ទេពពែនេះសិតតែពពែខ្មែរយើងពពែធម្មជាតិសុទ្ធសាធបងប្អូនពពែធម្មជាតិសុទ្ធសាធបងប្អូនមើលល្អល្អវាអត់មានអ្នកមើលទេបងប្អូនបាទខ្ញុំចង់បញ្ចេញហ្នឹងបើមានអ្នកមើលទេខ្ញុំចង់ទុកវាដែរហ្នឹងចង់ធ្វើកន្លែងវាស្រួលដាក់ដាំស្មៅដើម្បីឲ្យវាស៊ីអញ្ចឹងណាព្រោះចាំពពែចំណេញច្រើនចំណេញសិតចំណេញដោយសារអីដោយសារពពែកូនមួយឆ្នាំ2ដងកូនម្ដង2ម្ដង2អញ្ចឹងមានតែមេ2 3 4 5 6តែមួយឆ្នាំ2ឆ្នាំគ្រប់ទឹកហ្នឹងបងប្អូនហ្នឹងហើយប៉ុន្តែខ្ញុំពពែផងជ្រូកផងឲ្យផងណាមួយការងារផ្សេងទៀតអញ្ចឹងវាពិបាកអញ្ចឹងបានចង់បញ្ចេញហ្នឹងបងប្អូនត្រូវការតាក់ទងមកបងប្អូនបាទតម្លៃយើងអាចនិយាយគ្នាបានអានេះអាឈ្មោលអានេះឈ្មោលដែរនេះមេមេនេះទំនងបាក់ចង់ផើមទៀតមេខ្មៅហើយនេះមួយទៀតហើយនេះមួយទៀតផើមចង់កើតហើយចិត្តកើតហើយទាំងអស់ប៉ុន្មានទាំងអស់មើល1 2 3 4 5 6 6នឹងកូនតូច 1 7អស់ នេះ 1 2 3 4 5 6 6 6 នេះចិត្តកើតហើយនេះ លេងដល់កើត